อะไรถึงไอ้มุสูไอ้ทั้งออกเนี่ยงานนี้ยังมาช่วยจมวยหนึ่งอารมณ์เปิดระบอบเนี่ยเตรียมตัวจมวยหนึ่งไปทำไมโอนใช้ก็ตั้งแต่14 ឆ្នាំហ្នឹងមែនទេបាទហើយអារម្មណ៍ពេលនេះមុនទទួល brace ថ្មីនេះមានអារម្មណ៍មិនដែរមានអារម្មណ៍សប្បាយចិត្តអត់ខ្លាចឈឺទេអត់អត់ខ្លាចមុតទេអត់ទេលើតែម៉ាក់យាយតែនៅខ្សែទាំងអស់គ្នាដោយសារតែម៉ាក់គាត់បានពុតថ្មីមកខ្ញុំដែរហើយម៉ាក់គាត់ដោះ brace នៅថ្ងៃហ្នឹងម៉ាក់ដោះ brace ថ្ងៃហ្នឹងកូនចាប់ brace ថ្ងៃហ្នឹងប៉ុន្តែឥឡូវខ្ញុំចាប់ brace ជូនគាត់មុនបន្ទាប់មកដោះ brace ជូនម៉ាក់គាត់អញ្ចឹងក្នុងគ្រួសារគាត់មាន2នាក់មានម៉ាក់មានគាត់មូលហេតុអីបានថ្ងៃចង់ពុតថ្មីដោយសារថ្មីអត់ស្អាតទាំងអស់គ្នាអាចមើលមកគាត់បានស្អាតអត់មកគាត់ស្អាតតែថ្មីមកគាត់មានបញ្ហាមួយចំនួនដែលយើងត្រូវដោះស្រាយអញ្ចឹងចាំមើលលទ្ធផលឬក៏ចាំមើលបន្តិចទៀតខ្ញុំចាប់ brace ជូនគាត់ហើយចាំខ្ញុំថតមើលទាំងអស់គ្នាមើលម្ដងទៀតអូខេយើងចាប់ brace រួចរាល់1 2 3ទៅមកទេអូខេមើលខែដំបងឆ្លាញ់ពណ៌មួយណាអត់ដឹងទេហើយម៉ាក់រីកមកណាបែកហៅម៉ាក់អីអត់ទេចាដាក់ប៉ុណ្ណេះអូខេគ្រប់ថ្មីទាំងអស់យើងមាន brace ទាំងអស់ទាំងនោះអានេះគេហៅ brace តាបងនេះហៅកស៊ូហៅមរសាយឌីរូអូខេសុំហាអញ្ចឹងគ្រប់ទាំងអស់គឺមាន brace ទាំងអស់ទាំងនោះអូខេអញ្ចឹងសូមទៅពីវាដល់ប្រុងប្រយ័ត្នជាពិសេសតែកន្លែងប្រុងប្រយ័ត្នជាងគេគឺតំបន់គៀនសុំហាគៀនអូខេដោយសារគៀនហ្នឹងគាត់កន្លែងនេះអត់មានកស៊ូបើវាអត់មានកស៊ូទេទីកន្លែងរបបវាធ្លាក់ចូលមករបស់ហើយចុះព្យាយាមរបៀបប្រុងប្រយ័ត្ននៅកន្លែងហ្នឹងហើយបើសិនជាវារបបឬវាទៅបងអូខេបើទៅមួយតំបន់ខាងមុខបើសិនជាវារបបវាមានកស៊ូជាប់អញ្ចឹងអត់សូវជាបញ្ហាច្រើនដែរខ្ញុំព្យាយាមប្រយ័ត្នតំបន់មានគៀនទៅបានអូខេហើយយ៉ាសើយើងលុបតូចទេមិនសូវជាពិបាកឬក៏មិនសូវជាឈឺខ្លាំងទេគ្រាន់តែពីតែប្រុងប្រយ័ត្នទេទៅកន្លែងយើងអត់បានប្រុងប្រយ័ត្នរបបនេះណៃចំណាយពេលច្រើនឬក៏អាចនឹងរបបច្រើនអូខេបាទទាំងអស់គ្នាឥឡូវពួកខ្ញុំចាប់ brace ជូនគាត់រួចរាល់ហើយអញ្ចឹងឥឡូវចង់ដឹងពីអារម្មណ៍របស់គាត់បន្តិចថាអារម្មណ៍ដែលទទួលបាន brace ភ្លាមតែម្ដងមានបាត់ណាមានអារម្មណ៍ទើមាត់ថ្លៃខ្លាំងឯងតែអត់តន់ឈឺមែនទេអត់តន់ចង់និយាយថាអារម្មណ៍ក្នុងចិត្តឥឡូវហ្មងអត់ឈឺតែទៅខ្លាំងឯងទៅខុសពីមុនថាប់តែថ្មីអត់មានជាប់អីឥឡូវជាប់អីអូខេទៅមុខបានហើយមើលទៅបានស៊ូអត់ឥឡូវធ្វើអីមួយស៊ូអូខេគាត់រៀងពិបាកខុសពីអ្នកផ្សេងទេដោយសារតែយើងមានកលបាយប្លុកអញ្ចឹងគាត់ខាំទៅអត់ដល់គ្នាទេអញ្ចឹងខេបែបហ្នឹងវាមិនទាំងអស់គ្នាទេដោយសារស្ថានភាពគាត់បែបហ្នឹងត្រូវកលអញ្ចឹងគាត់រៀងពិបាកជាងអ្នកដទៃបន្តិចតែដូចគាត់ធ្វើមកអញ្ចឹងគាត់ស៊ូបាទអូខេអញ្ចឹងយើងជួបគ្នារៀងរាល់ខែមុននឹងដល់ថ្ងៃពួកបងពិសេសទៅអូខេអរគុណច្រើនហើយទៅពីដោយប្រុងប្រយ័ត្នហាមទៅពីរបស់រឿងខ្លាំងពេកអូខេ